ជើកិនក្លបប្រមានខ្លាំងខ្លាំងទៅលើខ្សែការពាររបស់ក្រុម Liverpool ឲ្យប្រយ័ត្នចំពោះកីឡាករ Leicester រូបនេះអ្នកចាត់ការក្រុមហងក្រហម Liverpool លោកជើកិនក្លបបានធ្វើការប្រមានចំពោះខ្សែបម្រើក្នុងក្រុមរបស់គាត់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះកីឡាករ Jamie Vardy នៅមុនពេលប្រកួតក្នុងក្របខ័ណ្ឌ Premier League ទៅនឹង Leicester នាចុងសប្តាហ៍នេះជាក់ស្ដែងក្រុមរបស់លោកជើកិន Klopp នឹងត្រូវលេងដោយគ្មានវត្តមានរបស់ខ្សែការពារសំខាន់ៗដូចជា Virgil van Dijk, Joe Gomez និង Trent Alexander-Arnold រួមទាំងកីឡាករដទៃទៀតខណៈបន្ទាប់ពីពួកគេទាំងនោះសុទ្ធសឹងតែជួបបញ្ហារបួសធ្ងន់ធ្ងរស្របពេលដែលការប្រកួតរបស់ក្រុម Liverpool កំពុងមានញឹកខ្លាំងយ៉ាងណាមិញខណៈពេលដែលក្រុមហុងក្រហមនឹងត្រូវទទួលក្រុមភ្ញៀវ Leicester ឯទឹកដី Anfield លោកជើកិន Klopp បានបង្ហាញពីការកោតសរសើរយ៉ាងពេញទំហឹងទៅលើឥទ្ធិពលរបស់ខ្សែប្រយុទ្ធ Vardy នៅមុនពេលប្រកួតដ៏សំខាន់មួយនេះមកដល់មិនតែប៉ុណ្ណោះនៅពេលត្រូវបានគេសួរនាំអំពីផលប៉ះពាល់របស់ Jamie Vardy មកលើក្រុមហុងក្រហម Liverpool លោកជើកិន Klopp បានឆ្លើយតបវិញថាល្បឿនរបស់គាត់នឹងខ្លាចជារឿងដ៏សំខាន់បំផុតមួយវិញទៀតគឺរបៀបដែលគាត់ប្រើវាហើយគាត់មានភាពវៃឆ្លាតខ្លាំងណាស់នៅលើទីលានតាមរយៈការអភិវឌ្ឍការប្រកួតរបស់គាត់អស់រយៈពេលជាច្រើនឆ្នាំមកនេះលោកបន្តទៀតថាកម្រិតបច្ចេកទេសរបស់គាត់គឺខ្ពស់ខ្លាំងណាស់ហើយខ្ញុំគិតថា Jamie Vardy គឺជាកីឡាករអស្ចារ្យបំផុតម្នាក់គួរបញ្ជាក់ថា Jamie Vardy អាចរកបាន8គ្រាប់រួចទៅហើយនៅរដូវកាលនេះនឹងជួយឲ្យក្រុមលោក Brendan Rodgers កំពុងឈរជើងនៅកំពូលតារាងផងដែរដឹងTrincao ឆ្លើយថាម៉េចអត់នៅពេលត្រូវបានគេស្នើសុំឲ្យជ្រើសរើសយកមួយរវាង Cristiano Ronaldo និង Lionel Messi ខ្សែបម្រើចំនួនថ្មីរបស់ក្រុម Barcelona គឺកីឡាករ Francisco Trincao បានបង្ហើបឲ្យដឹងថាលក្ខណៈពិសេសមួយចំនួនដែលខ្លួនបានឆ្លងកាត់ក្រោយពីមានឱកាសអាចចាប់ដៃគូលេងជាមួយនឹង Lionel Messi ផងនិងជាមួយ Cristiano Ronaldo ផងជាក់ស្ដែងTrincao បានក្លាយជាកីឡាករម្នាក់ផ្សេងទៀតដែលអាចមានឱកាសរួមទីលានជាមួយតារាបាល់ទាត់កំពូលទាំងពីររូបនេះបន្ទាប់ពីបានសម្រេចចិត្តចូលរួមជាមួយនឹងក្រុម Barcelona នៅរដូវក្តៅនេះហើយក៏អាចទទួលបានឱកាសចូលរួមលេងឲ្យក្រុមជំនួសជាតិ Portugal ផងដែរគួររំលឹកផងដែរថាកីឡាករវ័យ20ឆ្នាំរូបនេះបានចុះកុងត្រាជាមួយនឹងក្លឹប Barcelona ក្នុងកិច្ចសន្យារយៈពេល5ឆ្នាំជាមួយតម្លៃខ្លួនប្រមាណ26លានផោនកាលពីខែកក្កដាមុនពេលបង្ហាញខ្លួនឲ្យក្រុមជំនឿជាតិជាលើកដំបូងរបស់គេអំឡុងការប្រកួតទល់នឹងក្រុមអេស្ប៉ាញកាលពីខែតុលាយ៉ាងណាមិញថ្មីត្បិតតែជាកីឡាករបាល់ទាត់ដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញជាងគេទាំងពីរនៅលើពិភពលោកក៏ពិតមែនប៉ុន្តែTrincao បានអះអាងថា Lionel Messi និង Ronaldo គឺជាកីឡាករដែលចូលចិត្តផ្ដោតលើការលេងជាក្រុមជាងមិនតែប៉ុណ្ណោះដោយនិយាយទៅកាន់ Mondo Deportivo Trincao បានបញ្ជាក់ថាអ្វីដែលល្អបំផុតអំពីពួកគាត់ទាំងពីរគឺតែងតែចង់ឈ្នះដូចគ្នាខ្ញុំគិតថាពួកគេគឺជាអ្នកដឹកនាំក្រុមដ៏ឆ្នើមហើយពិតជាបានជួយឲ្យមិត្តរួមក្រុមរបស់ពួកគេច្រើនខ្លាំងណាស់លើពីនេះTrincao បានបដិសេធភ្លាមៗផងដែរនៅពេលត្រូវបានគេស្នើសុំឲ្យជ្រើសរើសយកម្នាក់ក្នុងចំណោមពួកគេដែលជាកីឡាករឆ្នើមបំផុតក្នុងប្រវត្តិសាស្ត្របាល់ទាត់ដោយបាននិយាយថាពួកគាត់គឺជាមនុស្សភពកាយពីររូបផ្សេងគ្នាពួកគាត់គឺស្ថិតក្នុងចំណោមកីឡាករឆ្នើមទាំងពីររូបសម្រាប់ប្រវត្តិសាស្ត្រក្នុងនាមជាកីឡាកររបស់ក្រុម Barcelona ខ្ញុំស្រឡាញ់ Messi ប៉ុន្តែ Cristiano Ronaldo គឺជាមិត្តរួមសញ្ជាតិរបស់ខ្ញុំហើយវាអយុត្តិធម៌ណាស់ដែលឲ្យខ្ញុំជ្រើសរើសយកម្នាក់ថាជាល្អជាងគេនោះBarcelona ចាប់ផ្ដើមប្រួយចិត្តខ្លាំងខ្លាចតារាឆ្នាំរបស់ខ្លួនម្នាក់ដែលចេញពីក្លឹបដោយគ្មានតម្លៃខ្លួននៅឆ្នាំ2022យោងតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាពេលនេះក្រុម Barcelona កំពុងតែមានការព្រួយបារម្ភកាន់តែខ្លាំងឡើងតាក់ទងទៅនឹងផែនការអនាគតរបស់ខ្សែប្រយុទ្ធ Ousmane Dembélé ជាក់ស្ដែងកីឡាករវ័យ23ឆ្នាំរូបនេះមិនទាន់បានចូលកងត្រាថ្មីនៅឡើយនោះទេនៅឯទឹកដី Camp Nou ដោយវាបានបង្កើតឲ្យមានការរំពឹងទុកជាច្រើនតាក់ទងទៅនឹងអនាគតរបស់គេជាមួយក្លឹបធំៗនៅអឺរ៉ុបផ្សេងទៀតដែលកំពុងមានការចាប់អារម្មណ៍និងចង់ចុះហត្ថលេខាទៅលើរូបគេមិនតែប៉ុណ្ណោះកិច្ចសន្យាបច្ចុប្បន្នរបស់កីឡាករ Ousmane Dembélé គ្រោងនឹងផុតកំណត់នៅរដូវក្តៅឆ្នាំ2022ដែលនោះមានន័យថាក្នុងរយៈពេលត្រឹមតែ13ខែទៀតប៉ុណ្ណោះដែលខ្សែប្រយុទ្ធរូបនេះអាចមានសិទ្ធិចរចាជាមួយក្លឹបដទៃទៀតដើម្បីត្រៀមទទួលយកការផ្លាស់ប្ដូរមួយដោយគ្មានតម្លៃខ្លួនហើយយ៉ាងណាមិញយោងតាមការចុះផ្សាយរបស់ Sport ឥឡូវនេះបានអះអាងថាបាសេឡូណាយល់ថា Ousmane Dembélé បានរៀបចំផែនការរបស់គេរួចរាល់ហើយខណៈពួកគេក៏បានដឹងទៀតថាតើជំហានបន្ទាប់របស់ខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះនឹងទៅជាយ៉ាងណា
លើពីនេះរបាយការណ៍ខាងលើបានបញ្ជាក់ទៀតថាបើទោះបីជាក្រុម Barcelona បានព្យាយាមលក់ដេមបេឡេចេញនៅរដូវក្តៅនេះក៏ដោយប៉ុន្តែកីឡាកររូបនេះបានទទូចថាគេនឹងមិនចាក់ចេញពីក្លឹបនោះទេដែលវាមានន័យថានឹងធ្វើឲ្យកងត្រារបស់គេអាចបន្តរហូតដល់ផុតកំណត់គួរបញ្ជាក់ថាក្រុម Barcelona កំពុងមានក្តីបារម្ភកាន់តែខ្លាំងឡើងដោយពួកគេត្រូវប្រឈមមុខជាមួយនឹងការខាត់បងហិរញ្ញវត្ថុដ៏ធំមួយគួររំលឹកផងដែរថា Barcelona បានចុះហត្ថលេខានាំយកកីឡាករ Dembélé មកកាលពីខែសីហាឆ្នាំ2017ក្នុងតម្លៃខ្លួន96លានផោនដែលអាចនឹងកើនឡើងដល់132លានផោនផងដែរAncelotti ចេញមុខជំរះមន្ទិលសង្ស័យជំវិញទំនាក់ទំនងរវាងក្រុម Everton ជាមួយ Isco និង Khedira លោក Carlo Ancelotti គ្រូបង្វឹករបស់ក្រុម Everton ហាក់បានបង្ហាញពីចេតនារបស់គាត់ជាមួយនឹងការចុះហត្ថលេខាលើ Isco ពីក្រុម Real Madrid ស្របពេលដែលគាត់ក៏បានធ្វើការកោតសរសើរលើខ្សែបម្រើ Sami Khedira របស់ក្រុម Juventus ផងដែរជាក់ស្ដែងលោក Ancelotti ធ្លាប់បានធ្វើការជាមួយខ្សែបម្រើទាំងពីរនាពេលកន្លងមកគណៈគាត់ក៏បានបង្ហាញឲ្យដឹងផងដែរថាជាអ្នកគ្រប់គ្រងដ៏អស្ចារ្យមួយចំពោះសមត្ថភាពនិងទេពកោសល្យរបស់តារាឆ្នាំទាំងពីររូបនេះផងដែរមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ទៀតថាទាំង Isco និង Khedira ត្រូវបានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរចេញពីក្រុមបច្ចុប្បន្នរបស់ពួកគេរៀងៗខ្លួននាខែមករាខាងមុខនេះហើយយ៉ាងណាមិញរបាយការណ៍ពីកាសែតអេស្ប៉ាញ Marca បានរាយការណ៍ថា Isco នឹងសម្រេចចិត្តដើរចេញពីទឹកដីបឺណាបូក្នុងខែមករាស្របពេលដែល Khedira បាននិយាយថាគេនឹងបើកចំហចំពោះឱកាសក្នុងការផ្ទេរទៅកាន់ក្របខ័ណ្ឌ Premier League បន្ទាប់ពីមិនពេញចិត្តជាមួយនឹងក្រុមនៅក្រុងទូរីនដោយឡែកនៅពេលត្រូវបានគេសួរនាំអំពីទំនាក់ទំនងរបស់តារាឆ្នាំទាំងពីររូបនេះជាមួយនឹងក្រុម Everton លោក Ancelotti ហាក់មិនបានបង្ហាញចម្លើយច្បាស់លាស់ណាមួយនោះទេនៅក្នុងសន្និសីទកាសែតរបស់គាត់ប៉ុន្តែគ្រូបង្វឹកសញ្ជាតិអ៊ីតាលីរូបនេះបានលើកឡើងថាឱកាសនៃការមកដល់របស់ពួកគេទាំងពីរនៅខែមករាគឺមានតិចតួចខ្លាំងបំផុតលើពេលនេះលោក Ancelotti បាននិយាយថា Isco គ្រាន់តែជាពាក្យចចាមអារ៉ាមចេញពីសារព័ត៌មានប៉ុណ្ណោះវាមិនមែនចេញពីក្រុមរបស់ពួកយើងទេយើងមិនបាននិយាយអំពីទីផ្សារដោះដូរកីឡាករនៅក្នុងរយៈពេលនេះទេយើងកំពុងនិយាយអំពីបញ្ហាដែលយើងមានហើយយើងកំពុងធ្វើការព្យាយាមដោះស្រាយបញ្ហាទាំងនោះ Isco ជាកីឡាករដ៏អស្ចារ្យម្នាក់ប៉ុន្តែបច្ចុប្បន្នគាត់គឺជាកីឡាកររបស់ក្រុម Real Madrid ហើយចំពោះការផ្ទេរមកកាន់ក្រុម Everton វាគឺជារឿងមួយផ្សេងទៀតដែលត្រូវពិចារណាហើយសម្រាប់ Khedira ក៏ដូចគ្នាជម្រើស11អ្នកដំបូងដែល Atletico Madrid ត្រៀមសម្រាប់ការប្រកួតទល់នឹង Barcelona Atletico Madrid នឹងប្រើតម្រងវិសម្រងនៅពេលពួកគេប្រកួតទល់នឹង Barcelona នៅលីគកំពូលអេស្ប៉ាញ La Liga នៅចុងសប្តាហ៍នេះផ្អែកទៅលើការវឹកហាត់ខ្សែប្រយុទ្ធ Ancelotti នឹងចាប់ដៃគ្នាជាមួយ João Felix នៅតំបន់ប្រយុទ្ធខណៈដែល Luis Suarez នៅមិនទាន់ជាសះស្បើយពីជំងឺ COVID-19 Marcos Llorente នឹងលេងនៅស្លាប់ខាងស្ដាំហើយ Yannick Carrasco នឹងបំពេញបំណែងបម្រើនៅស្លាប់ខាងឆ្វេងនេះបើតាមការផ្សាយរបស់សារព័ត៌មានអេស្ប៉ាញ Marca ដោយឡែកគូគេនឹងសាអ៊ូលនីកេសនឹងសហការគ្នានៅតំបន់បម្រើកណ្ដាលខណៈដែល Lucas Torreira និង Hector Herrera ត្រូវអនុវត្តមានខ្សែការពារ Kieran Trippier និង Mario Hermoso នៅស្លាប់ទាំងសងខាងហើយនៅកណ្ដាលមាន Joe Gomez និង Stephen Savic ខណៈ Jan Oblak ជាអ្នកចាំទី